បងប្អូនទាំងអស់ឡានរបស់ខ្ញុំនេះគឺ Forenza XLT ឆ្នាំ2023បងណាថ្ងៃនេះគឺបងប្អូនយកមកធ្វើការផ្លាស់ប្ដូរជាមួយនឹងតិចក្តោបរបស់ Raptor ម្ដងបងដោយសារអីគឺគាត់ចង់បានមានភ្លើងបងបើកាមេរ៉ាគាត់អត់ផ្ដោតទេប៉ុន្តែគាត់ចង់បានមានភ្លើងអញ្ចឹងបើបងចង់បានមានភ្លើងលុះត្រាតែបងដូរមកសនុំនឹងបងមិនថាសុកសុកយើងអាចទៅគាស់ដាក់បានឯអត់បានទេបងដោយសារយើងទៀមទៀតត្រូវដូរមកសនុំមកគេអញ្ចឹងតែម្ដងណាអញ្ចឹងសម្រាប់តិចក្តោបនេះបានន័យថាពេលដែលបងដាក់ហើយគឺទី1គឺដំណើរការក្តោបទី2មានភ្លើងទី3បើសិនជាបងចង់ឲ្យកន្លែងនេះមានកាមេរ៉ាដំណើរគឺយើងបន្ថែមជាមួយនឹងដោកាមេរ៉ា3ទិសបងណាតែបើសិនជាបងកត់តាំងអត់ចាំបាច់ទេចឹងបងមិនដោក៏បានដែរសម្រាប់នេះគឺមកសនុំមាននេះគឺស៊ីនរបស់ Raptor តែម្ដងខ្ញុំតនីជូនបងណាហើយអញ្ចឹងតាក់ទងជាមួយឡានគាត់បងមើលចាក់ស្ដែងទៅបើឡាន XLT របស់បងគឺក្តោបគាត់មានអូតូស្រាប់ហើយបងអញ្ចឹងបងដឹងហើយជា XLT តែបើ XL បានអត់មានបងណាអញ្ចឹងឡានគាត់គឺមានក្តោបស្រាប់ហើយបងអញ្ចឹងគឺយើងទៀមទាគាត់ចង់បានតែភ្លើងមិនតែគឺយើងទៀមទាត្រូវតែដោមកសនុំវាតែម្ដងណាអញ្ចឹងពេលដែលយើងដោមកសនុំទៅគឺដំណើរការនេះនិយាយហ្នឹងក្តោបគឺនៅតែដែរហើយមានភ្លើងភ្លើងនេះខ្ញុំបញ្ជាក់ណាគឺភ្លឺមែនតើបើប្រៀបធៀបមួយអាស៊ីនណាអើបើប្រៀបធៀបជាមួយឡានយកមានភ្លើងមួយមានភ្លើងគឺខុសគ្នាដាច់ពេលដែលបើកទ្វារមកគឺបរិយាបងខាងមុខខាងក្រោយពេលចុះមកឧបសគ្គជន់ផុកជន់អីគឺយើងមើលច្បាស់មែនតើភ្លឺខ្លាំងមែនតើបងតាក់តងជាមួយទៅជាក្រោបនេះណាហើយក៏យើងមានការឆ្នៃឡានបងកាត់ខ្សែជ្រៀកខ្សែហ្នឹងគឺយើងគ្រាន់តែផ្លាស់ប្ដូរឲ្យធ្វើ program គឺរួចរាល់តែម្ដងណាខ្ញុំតនីស៊ី 100% ជូនបងបងតែម្ដងមកអញ្ចឹងសម្រាប់បងបងដែរចង់ដាក់ឧទាហរណ៍បង GXL បើ XL ខ្ញុំពិតជា recommend មែនតើបងមកជិះ XL បងដឹងឯឡានបងសំបីតែក្តោបគាត់មានដែរតែបើឡានគាត់គឺមានក្តោបស្រាប់អញ្ចឹងបងមកដែរជិះ XL គឺដាក់ទៅដឹងតែមួយ M ហ្មងបើ XLT បងមកចង់បានភ្លើងត្រូវតែដោដោយគាត់អញ្ចឹងបងណាគឺដោមកសនុំយើងមិនមែនថាដោតែភ្លើងបានទេគឺដោមកសនុំតាមគាត់គឺក្រុមការខ្ញុំដំឡើងជូនគាត់រួចរាល់ហើយណាអញ្ចឹងពិតជា M មែនតើបងណាឡើងសេរីមកកម្រិតទៀតឯណាឡានគាត់ណាអញ្ចឹងបានន័យថាមានភ្លើងមានក្តោបលៀនចេញមកក្រៅធ្វើដោយ Raptor ថ្ងៃក្រោយបងចង់ឲ្យតនាការកាមេរ៉ាបងអាចបន្ថែមជាងកាមេរ៉ា3ទិសមកដើមមក M ណាអញ្ចឹងមកយើងចង់ឲ្យប្រើនេះ Unlock Unlock មកបងភ្លើងនេះគឺភ្លឺខ្លាំងមែនតើគឺខ្ញុំតនីជូនបងណា Lock Unlock គឺដំណើរការមក M ជូនបងបងតែម្ដងបងអញ្ចឹងបងមកចាក់ស្ដែងគឺដំណើរការសងខាងមកណាអញ្ចឹងនេះបងពេលយើងជប់ព្រោះយើងឡុកមកនេះបងឡុកមកគឺក្តោបទេក្តោបសងខាងចូលតែម្ដងយើងចង់លាអានឡុកបងណាអញ្ចឹងគឺដើរមកអែមតែម្ដងណាអញ្ចឹងខ្ញុំតនីជូនអញ្ចឹងសម្រាប់បងបងណែគាត់ថាអូបងចង់បានតិចក្តោបមួយដែលមានដំណើរការមានទាំងតិចក្តោបមានទាំងភ្លើងហើយដាក់កាមេរ៉ាបានហើយមើលទៅដោយ Raptor បងអាចជ្រើសរើសយកតិចក្តោបមកគូនេះបានតនីសិន 100% ជូនបងបងតែម្ដងណាអញ្ចឹងបងឃើញខ្ញុំដាក់ហោហែច្រើនមែនតើសម្រាប់បងបងចាំមកមើលចាស់ស្អីគឺអែមណែបងឈប់ព្រោះឡុកមកហ៎ឃើញទេអែមមែនតែបងណាចឹងសម្រាប់បងមកមានតម្រូវការបងអាចឆាត់ចុះខេកឬក៏លេខទូរស័ព្ទនោះផេកបងអរគុណច្រើនបងជំរាបលា